តោះសួស្តីទាំងអស់គ្នាយើងចូលមេរៀន28យើងបន្តទៀតណាបាទអញ្ចឹងយើងមើលមុននឹងចាប់ដើមនៅមេរៀនសម្រាប់អ្នកមិនទាន់ Subscribe នៅ Channel លោកគ្រូអាចធ្វើការចូល Subscribe Channel មកដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗទៀតណាបាទហើយមួយទៀតនោះគឺចែករំលែកវីដេអូនេះទៅមិត្តភ័ក្តិយើងបានសិក្សាផងណាបាទអញ្ចឹងតោះយើងចូលលេខ1គឺថា read the article from the students magazine from Chinese University in London then match the words in bold with the meanings ថាចូលអាននៅអត្ថបទតែចេញតែអត្ថបទហ្នឹងគឺពីសិស្សពីទស្សនាបដីរបស់សិស្សណាតែមកពីសាកលវិទ្យាល័យរបស់ Chinese ហ្នឹងបាទនៅទីក្រុង London ណាបាទបន្តមកគូកងពាក្យហ្នឹងពាក្យនៅពាក្យជាសដុតហ្នឹងជាមួយនឹងអត្តន័យណាបាទនេះពាក្យសដុតនេះឃើញទេមាន adopt settle in disoriented culture shock ណាបាទឯទៀត curious បាទមាន respect ចឹងមកណាមាន foods នេះណាបាទអញ្ចឹងអត្តន័យវាជួនមិនចំនៃបកប្រែទេវាមានន័យផ្សេងពីទាំងយ៉ាងទៀតទៅណាបាទអាចនេះ clear ដែលគេបញ្យល់តាមនឹងយ៉ាងមកមើលជាមួយនៃ reading របស់យើងហ្នឹងណាបាទតោះអញ្ចឹងយើងចាប់ផ្ដើមមើលអត្ថបទ reading នឹងទាំងអស់គ្នាដើម្បីស្វែងយល់ហើយចាំគូកងណាបាទអញ្ចឹងដំបូងនេះគ្រូអានឲ្យស្ដាប់សិនណាបន្ទាប់មកចាំគ្រូបកប្រែតោះយើងរៀនអានណារៀនអានទាំងអស់គ្នាថា hello andA very warm welcome to all of our new students from overseas. We are the International Student Office, and our purpose is to help you adapt to living and studying in London. We hope that you'll settle in easily and comfortably. យើងអាន comfort មកពីពាក្យ comfortable ទៅពី timely ទៅយើងអាន comfortably ណាបាទ but you may find that you feel a little disoriented ណាមក disoriented if this is your first time here everything is new and some students experience culture shock ណាយ៉ាងណាculture shock you may feel confused because people have different ideas and custom for example they behave different with each other or when they go to someone's home at firstYou may feel homesick. Homesick. នឹកផ្ទះណាមិនជឿផ្ទះហុកនឹកផ្ទះ Homesick for a while because you miss your country or friends and family. You are going to mix with British students and also students from all over the world. We encourage you to be curious. បាទពាក្យនេះយើងអានថា curious ណាBe interested in each other. Talk to students from the UK and from around the world and learn about their different foods, customs, and how they live. Most of all, respect each other, make friends, and have a positive experience.បាទអញ្ចឹងយើងមើលណាគូអានរៀងយឺតៗទេអញ្ចឹងហាត់អានមកមើលតាមនឹងមកណា play ម្ដងហើយម្ដងទៀតហាត់អានទៅយូរចេះហើយណាបាទឥឡូវយើងកិច្ចការបន្ទាប់នេះយើងអានមើលម្ដងទៀតអានហើយយើងកត់ចំណាំពាក្យដែលពិបាកណាអាច highlight ចំណាំធ្វើមិនក៏តាមអ្វីដែលខ្លួនធ្វើទៅណាអាចគូបន្ទាត់ពីក្រមឬមាន highlight ក៏ highlight ទៅធ្វើមិននេះកត់ចំណាំពាក្យពិបាកតិចទៀតគ្រូបកប្រែឲ្យណាដើម្បីយើងយល់ទាំងអស់គ្នាបាទបន្ទាប់ពីទាំងអស់គ្នាបានធ្វើការកត់ចំណាំពាក្យអីមួយចំនួនអញ្ចឹងបកប្រែឬខ្លួនឯងខ្លះអញ្ចឹងនៅពេលនេះយើង check ជាមួយគ្នាលោកគ្រូបកប្រែបន្ថែមហើយស្វែងយល់ងាយស្រួលយល់បន្ថែមទៀតណា
ចឹងបកប្រែសង្ខេបឲ្យយល់ណាបាទអញ្ចឹងដោយទាំងអស់គ្នាបានឃើញហើយនេះគឺជាអ្វីណាបាទរូបភាពហ្នឹងហើយអត្ថបទហ្នឹងបានអានហើយណាបាទឥឡូវយើងមើលគេថា hello ហ្នឹងគឺសួស្តីមានជំរាបសួរអញ្ចឹងណាបាទអានេះគេប្រាប់ហើយចំណងជើងនិយាយពីទស្សនៈប្តីមួយណាពិសានៅសកលជាឡាយគេនិយាយណាបាទយើងនិយាយថាជំរាបសួរឬក៏សួស្តីអញ្ចឹងដែរណាបាទហើយសូមស្វាគមន៍ការមកដល់សូមស្វាគមន៍ដោយភាពកក់ក្ដៅនឹងការមកដល់នៅចំពោះសិស្សទាំងអស់ណាសិស្សថ្មីទាំងអស់ our new our all our new student ហ្នឹងគឺសិស្សឬក៏និស្សិតថ្មីទាំងអស់ដែលមកពីក្រៅប្រទេសឃើញទេ OC ហ្នឹងក្រៅប្រទេសយើងគឺជាការិយាល័យមកយើងគឺជាការិយាល័យនិស្សិតឬក៏សិស្សហ្នឹងអន្តរជាតិណាមកយើងគឺជាយើងមកពីយើងថាយើងមកពីការិយាល័យនិស្សិតអន្តរជាតិហើយគោលបំណងរបស់យើងគឺជួយអ្នកសម្របខ្លួនក្នុងការរស់នៅនិងសិក្សានៅទីក្រុងលន្ដនឃើញទេអញ្ចឹងគេប៉ុណ្ណឹងគេប្រាប់ថាគេស្វាគមន៍មកហើយគេប្រាប់ថាគេមកពីការិយាល័យនិស្សិតអន្តរជាតិណាមកហើយគោលបំណងរបស់គេហ្នឹងគឺជួយសិស្សដែលមកពីក្រៅប្រទេសហ្នឹងឲ្យចេះសម្របខ្លួនក្នុងការរស់នៅនិងសិក្សានៅទីក្រុងលន្ដនហ្នឹងណាបាទជាបន្តទៀតយើងសង្ឃឹមថាអ្នកនឹងរស់នៅដោយងាយស្រួលបាទអ្នកនឹងអាចរស់នៅឬក៏ចេះសម្របខ្លួនរស់នៅទីដោយយ៉ាងងាយស្រួលនិងប្រកបដោយផាសុកភាពណាបាទ comfortable ណាប៉ុន្តែអ្នកអាចស្វែងយល់អ្នកអាចយល់ឃើញថាអញ្ចឹងតើស្វែងយល់ឃើញថាអ្នកមានអារម្មណ៍រំភើបចិត្តតិចតួចណាបាទ disoriented ហ្នឹងបាទរំភើបចិត្តតិចតួចប្រសិនបើនេះគឺជាលើកដំបូងរបស់អ្នកដែលរស់នៅទីនេះណាបាទeversing ហ្នឹងគឺអ្វីគ្រប់យ៉ាងបាទអ្វីគ្រប់យ៉ាងគឺថ្មីបាទហើយសិស្សមួយចំនួនមានបទពិសោធន៍សិស្សមួយចំនួនមានបទពិសោធន៍អំពីមានបទពិសោធន៍ណាបាទការភ្ញាក់ផ្អើលនៃវប្បធម៌ហ្នឹងបាទបាទការភ្ញាក់ផ្អើលនៃវប្បធម៌ណាបាទអញ្ចឹងសិស្សមួយចំនួនមានបទពិសោធន៍នៃការភ្ញាក់ផ្អើលនៃវប្បធម៌អ្នកអាចមានអារម្មណ៍ភ័ន្តច្រឡំកញ្ជុះនឹងច្រឡំយ៉ាងទៅណាអ្នកអាចមានអារម្មណ៍ថាច្រឡំពីព្រោះមនុស្សមានគំនិតនិងទំនៀមទម្លាប់ផ្សេងគ្នាកខគ្នាយ៉ាងម៉េចណា idea គំនិត custom ទំនៀមទម្លាប់ណាឧទាហរណ៍បាទពួកគេមានអរិយាប័តខុសគ្នាបាទជាមួយនឹងមានអរិយាប័តខុសគ្នាយ៉ាងទៅណាបាទទៅវិញទៅមក HR ហ្នឹងណាហើយនៅពេលដែលពួកគេទៅផ្ទះរបស់នរណាម្នាក់ជាលើកដំបូងនោះជាដំបូងពួកគេអាចមានអារម្មណ៍ថានឹកផ្ទះណាពួកគេមានអារម្មណ៍នឹកផ្ទះមួយរយៈបាទនឹកផ្ទះអស់មួយរយៈមួយពីព្រោះអីពីព្រោះពួកគេនឹកនៅប្រទេសរបស់ពួកនឹកប្រទេសរបស់អ្នកបាទពីព្រោះអ្នកនឹកប្រទេសរបស់អ្នកហើយនឹងមិត្តភ័ក្តិមិត្តនឹកប្រទេសរបស់អ្នកឬក៏មិត្តភ័ក្តិអនឹងឬណាមិត្តភ័ក្តិនឹងគ្រួសាររបស់អ្នកចឹងទៅណាបាទបាទអ្នកនឹងចូលរួមណាអ្នកចូលរួមមិកហ្នឹងមកលាយគ្នាជាមួយនឹងសិស្សជនជាតិអង់គ្លេសហ្នឹងណាបាទអ្នកនឹងចូលរួមជាមួយនឹងសិស្សជនជាតិអង់គ្លេសហើយសិស្សផ្សេងទៀតដែលមកពីទូទាំងពិភពលោកផងដែរណាបាទយើងលើកទឹកចិត្តឬក៏ជំរុញអ្នកឲ្យលើកទឹកចិត្តឲ្យអ្នកចង់ចេះដឹងឃើញយ៉ាងណាបាទជួរះនឹងចង់ចេះចង់ដឹង be interest បាទចាប់អារម្មណ៍ជាមួយគ្នាទៅវិញទៅមកបាទជជែកលេងជាមួយនឹងសិស្សផ្សេងទៀតមកពីអង់គ្លេសហ្នឹងហើយមកពីជុំវិញពិភពលោកណា around the world ហើយរៀនអំពីអាហារទំនៀមទម្លាប់និងរបៀបដែលពួកគេរស់នៅណាបាទភាគច្រើនគោរពគ្នាទៅវិញទៅមកបាទ respect ហ្នឹងគោរពណាបាទគោរពគ្នាទៅវិញទៅមកធ្វើមិត្តភ័ក្តិបង្កើតមិត្តភ័ក្តិណា make friend ហើយមានបទពិសោធន៍វិជ្ជមានណាបាទ have
a positive experience បបសាប់វិជ្ជមានណាអញ្ចឹងយើងស្វែងយល់នៃក្នុងទាំងអស់ហើយណាបាទអញ្ចឹងសង្ខេបមកវិញគេចង់និយាយប្រាប់យើងថាមិនមើលគឺគេប្រាប់ថាគេស្វាគមន៍យើងពីការរស់នៅមករស់នៅនៅហើយនឹងរៀនសិក្សានៅអង់គ្លេសហ្នឹងណាបាទអ្នកអាចមានអារម្មណ៍ប្លែកអីចឹងទៅអំពីវប្បធម៌អំពីអាហារអំពីអីហើយនៅពេលទៅរៀនហ្នឹងគេអាចដាក់លាយចូលគ្នាហើយយើងចូលរួមជាមួយនឹងសិស្សផ្សេងទៀតនៅប្រទេសគេនឹងមិនចាំណាបាទមិនរៀនតែផ្នែកតែយើងតែឯងទេហើយយើងអាចចេះមើលឃើញខុសគ្នាពីវប្បធម៌នាមតលាប់ប្រពៃណីពីការបបរបៀបបបរស់នៅអីចឹងទៅណាយើងអាចមានមិត្តភក្តិថ្មីមានអីចេះគ្រប់ចេះអីចឹងទៅណាហើយអញ្ចឹងយើងយល់ហើយណាតឹងណាឥឡូវនេះយើងចាប់ផ្ដើម Google មកនៅពេលយល់ហើយ Google ជាមួយនឹងគ្នាទាំងអស់នេះគេប្រាប់មើលលេខ1 when you have problems because you are in a new and different place ណានៅពេលដែលអ្នកមានបញ្ហាដោយសារតែអ្នកគឺជាអ្នកថ្មីហើយនឹងទីកន្លែងថ្មីផងនេះចា2 when you feel bad because you miss your home or your friends and family នៅពេលដែលអ្នកមានអារម្មណ៍មិនល្អដោយសារតែអ្នកនឹកផ្ទះរបស់អ្នកហើយនឹងមិត្តភ័ក្តិនិងគ្រួសារក្រុមគ្រួសារអញ្ចឹងទៅណាបាទ3 to be polite and nice to other people បាទសុភាពហើយរីករាយជាមួយមនុស្សផ្សេងទៀតបាទណាបាទនឹងគ្រប់គេអញ្ចឹងណា4 confused and not sure what to do ច្រឡំហើយអត់ប្រកបថាអ្វីត្រូវធ្វើណា5 to change because of a new situation បាទផ្លាស់ប្ដូរដោយសារតែស្ថានភាពថ្មីណាបាទ6 interested in new thing អាចចាប់អារម្មណ៍នៅអ្វីថ្មី7 to become comfortable in a new place មានផាសុកភាពនៅទីកន្លែងថ្មីហ្នឹងណាបាទ8 different thing that people eat បាទអ្វីដែលអ្វីខុសគ្នាដែលមនុស្សចាប់អារម្មណ៍ណាបាទអញ្ចឹងខ្ញុំគូកើងមកពាក្យទៅនៅសតដុតហ្នឹងគូកើងជាមួយទាំងអស់ហ្នឹងណាតោះចាប់តាមធ្វើមើលបាទឥឡូវហ្នឹងបន្ទាប់ពីធ្វើហើយអញ្ចឹងយើងគូកើងហើយយើង check មើលហ្នឹងណាបាទអញ្ចឹង number 1នេះគឺ culture shock បាទ culture shock ហ្នឹងអញ្ចឹងនិយាយថានៅពេលដែលយើងមានបញ្ហាណាអរិសាតែយើងនៅក្នុងប្រទេសឬក៏ទីកន្លែងថ្មីហ្នឹងដែរណាបាទ culture shock ណាបាទទី2គឺ homesick បាទមានអារម្មណ៍មិនល្អនៅផ្ទះណាណា homesick ណា miss your home ណា or friend or family ហ្នឹង homesick ណាបាទ3គឺ respect ណាយ៉ាងនេះពាក្យ respect មានន័យអញ្ចឹងណាបាទ number 4គឺ disorientated ណាបាទ disorientated ច្រឡំมันប្រកាសថាអ្វីត្រូវធ្វើណាបាទ5 adapt ហ្នឹងផ្លាស់ប្ដូរដោយសារតែស្ថានភាពថ្មីមួយណាបាទ6 curious បាទ curious ណាបាទចាប់អារម្មណ៍នៅអ្វីថ្មីបាទ curious អញ្ចឹងឲ្យចង់ចេះចង់ដឹងណាបាទចាប់អារម្មណ៍នៅអ្វីថ្មី7 but to become comfortable in new place but settle in ណា number 8 បាទគឺ food ណាបាទ food ហ្នឹងគឺ different thing that people eat អ្វីដែលមនុស្សញ៉ាំហ្នឹងគឺ food ហ្នឹងណាបាទអញ្ចឹងយើងគូកងហើយអីបាទយើងយល់ហើយណាបាទចាំចូលទៅចំណុចបន្ទាប់ទៀតបាទយើងចូលទៅបន្ទាប់ទៀតបាទយើងមើល number 7នេះ number 2 sorry ណាគេដាក់ថា reorder the words to make question then ask your partner រៀបលំដាប់ពាក្យដើម្បីបង្កើតទៅជាសំណួរនេះពាក្យហ្នឹងគេឲ្យរៀបលំដាប់ឡើងវិញណាកើតជាសំណួរតោះមកសួរទៅមិត្តភ័ក្តិឬក៏ដៃគូរបស់អ្នកណាបាទសួរទៅដៃគូរបស់អ្នកអញ្ចឹងពាក្យទី1គេឲ្យគេ experience បាទបត់សោត shock ហ្នឹងហើយមិញណាបាទhave culture វប្បធម៌ you ever យ៉ាងសិតពាក្យរៀនហើយអស់ណាយើងយក check ឡើងវិញទៅពាក្យណាដែលអត់ចេះ check មើលទៅណាបាទសុទ្ធតែចេះឲ្យ situation ឋានភាពដល់មានពាក្យអីថ្មីទេណាបាទបាទតោះអញ្ចឹងយើងបង្កើតវាមកបាទសុទ្ធតែពាក្យស្រួលស្រួលទេណាបាទពាក្យអីអត់ចេះអាចមើលមេរៀនឡើងវិញមកមានទាំងអស់ហើយណាបាទអត់មានទេ comment សួរគ្រូមកចាំគ្រូឆ្លើយណាឥឡូវបង្កើតវាជាសំណួរមកទាំង8ហ្នឹងតោះហាត់ធ្វើតិចមក
và bên top pi dương thừa hơi dương à hạt thừa hơi nắng dương à check cho mùi cru má này và tỏ lấy dương check mỡ number one dương ai sẽ bàn thầm mạch cả chi question và have you ever experienced culture shock nè ta nè thọp miền bọt về sau nè phía hai làm pi và bọt thò nắng ấy mà culture shock nè chẳng bởi dương tư cả lại nam mùi dương tư dương à chụp bọc sọt nơi bọc thoa kê xem xe kênh này chẳng nét và chẳng dương miên cạp nhạc bảo ông bì bọc thoa thông ai culture shock nét nhạc này ạ tên đây viên nè đừng lưu mà nhẹ nét culture shock nè nó bê đi dương miên bánh ha đưa có bì bộ đầy xa dương nữ lại thăm mây đưa có lại xe kênh này chẳng nét mà ta nè thlọp ấy mà lọ miên bánh ha bì bọc thoa để cà rô nâng ấy mà number two dương xe thả are you curious about other people and cultures và curious mean này thầm mạch nè curious nè nè sex nè interested in new thing và curious trong đăng người ta chạp ở rõm ta nè chạp ở rõm âm pi mình nụ xe nâng ấy người có vào thọp xe nâng thế mà curious nè mà bà to bà tiết three do you feel homesick if you are away from your family ta nè miên ở rõm thân nạc tế hay bởi xuân bà ta nè miên ở rõm thân nạc tế hay bởi xuân bà rực tếp bình dễ trời khlia kê mình chẳng á ta nè miên ở rõm thân nạc tế hay rực tế bởi xuân bà nè tế nơi chắc ngài bì cổ xa rõ bà nè phố chứng dân ách bà kát tế chì do you settle in easily if you to a new place và cái settle in và mình này ta become comfortable in new place chế sầm rọp luôn á chế luôn nơi sầm rọp luôn á mà ta nè ai sầm rọp luôn nghi xuống đấy và sân bà nè từng một tí từng tí cả lại này thầm mây đúng đấy mà five do you think you adapt quickly to new situation ta nè cứ tha nè adapt nè nằm ở phải change because of a new situation nè mà plus đâu để xa tại sản phẩm mới chẳng gì chẳng á ta nè cơ than nè plus đâu lừa nè chẳng buồn sản phẩm để thay mới nè thì có chế sản phẩm luôn á mà lấy những đôi những set thọ này six can you be calm if you get disoriented nè disoriented và ta mấy ta nè ngọc ngạt đấy miền nè nè chỉ một lúc ngọc ngạt đấy phần bên nè I get disoriented và disoriented miền này thầm mấy nè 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 cái nhé for nè confused and not sure what to do mà trong giây tha ở đằng thả thôi ấy mà trong nè miền là rầm chân ấy mà nè nghiêm ngặt trong giây tha từ đó ngặt nghiêm bằng ở đằng thả thứ ấy trong giây chân á mà disoriented hay năng calm đấy mà bị calm năng dương liên hao gì nữa mới liên muốn rồi đấy mà dương ngập ngạt mà dương đấy mà chúng nóng chưa mũi đèn bị calm năng mà dương ngập ngạt đấy hay person mà dương chẳng nhảy person dương ram buồn phơi tuyệt chua rồi còn về những hoạt đấy là về nữa mà so when is it important to respect other people mà ta vì sầm khăn được thế làm bay của rốt nơi mình được xây tiền đấy và respect đấy respect mấy viên đây thầm bệnh nhẹ nè tần nè lệ bảy đấy mà nè to be polite and nice to other people đấy sắp đi đi chỉ muốn một lúc na lúc xây tiền đấy và lúc đi tiếp lúc đi chỉ muốn kế nâng cái thang respect cái đấy mà của rốt ta về sầm khăn đấy là mới cột một lúc sáng tiến mà eight do you like to new foods và ta nè cho chật xạ mờ à hà để thăm mấy một à thăm mấy cho chật được chọn xạ chẳng xua chẳng là xua sầm mua từng ăn những từng một phải hai con sầu mà có riêng sầu mà đấy tại chẳng mấy sầu con đắng cái nè ta bọt nè cái miền giấy này chẳng mấy chẳng được ăn từng đấy nghiến sầu tam đắng như của tam cùng đợt toạc luôn bỏ đại cù luôn ấy mất các bạn ấy quật sầu ấy mất đấy hơi dừng ai quật ra tục là bị sắc xa liền sâu trong khi cùng được bỏ quật phòng đài chẳng á mà chẳng ở trong đó những tập anh đứng thế nhưng chỗ tập tiền được bảy
Jenny has bought a bicycle to go around London. Jenny នឹងបានទិញកង់មួយដើម្បី go around នឹងវាធ្វើដំណើរជុំវិញទីក្រុង London ហ្នឹង. She has to ride on the left side of the road. នាងត្រូវតែជិះបាទជិះនៅខាងឆ្វេងដៃនៃផ្លូវណាជិះនឹងឆ្វេងណាបាទអញ្ចឹងយើងដើរចរាចរណ៍ប្រទេសគេផ្សេងពីយើងអញ្ចឹងដែរណាបាទ read what she say អាននៅអ្វីដែលនាងបាននិយាយដែលនាងនិយាយណាអាននៅអ្វីដែលនាងនិយាយអញ្ចឹងមើលនេះ This is my first day riding a bicycle in London. It's very strange. នេះគឺជាថ្ងៃទី1ការជិះកង់នៅទីក្រុង London. វាគឺចម្លែកណាណា I'm not used to ride on the left. Used to ធ្លាប់ខ្ញុំមិនធ្លាប់ជិះនៅខាងឆ្វេងទេមិនធ្លាប់ជិះកង់នៅខាងឆ្វេងដែរទេអញ្ចឹងនៅប្រទេសយើងមិននៅខាងស្ដាំអញ្ចឹងឯងនៅគេគេជិះខាងឆ្វេង I've been riding my bicycle for a week now. ខ្ញុំបានជិះកង់របស់ខ្ញុំហ្នឹងអស់រយៈពេលមួយសប្ដាហ៍ហើយឥឡូវហ្នឹងណា It's still a little strange. អាវានៅតែប្លែកប្លែកតិចតួច But better than before. ប៉ុន្តែល្អប្រសើរជាងពីមុន I'm getting used to riding on the left. បាទខ្ញុំរៀងស៊មបន្តិចណាខ្ញុំរៀងស៊មជិះនៅខាងឆ្វេងណាជិះកង់ខាងឆ្វេងដៃហ្នឹង I've been riding my bike for a month. បាទខ្ញុំបានជិះកង់របស់ខ្ញុំហ្នឹងរយៈពេលមួយសប្តាហ៍មួយខែណា months ខែម៉ាន់ហ្នឹងមួយខែរយៈពេលមួយខែ It isn't strange anymore. វាមិនប្លែកអីជាងនឹងទៀតទេ It's feel normal now. វាមានអារម្មណ៍ថាធម្មតាឥឡូវហ្នឹងឯងបាទអញ្ចឹងមួយខែក៏ស៊ាំហ្នឹងបាទ I'm used to riding on the left. បាទខ្ញុំស៊ាំឬក៏ជាមួយនឹងការជិះកង់នៅខាងឆ្វេងដៃហ្នឹងឯងណាអញ្ចឹងវាគាត់និយាយយ៉ាងហ្នឹងណាបាទអញ្ចឹងមើលគាត់ទិញកង់ហើយគាត់ជិះនៅ London អញ្ចឹងវប្បធម៌របស់គេចរាចរណ៍ណាអំពី driving traffic គេគឺខុសពីយើងបាទ driving traffic យើងនៅស្ដាំដៃមិនអញ្ចឹងប៉ុន្តែគាត់ព្យាយាមគាត់ចំណាយពេលអរយៈពេលមួយខែគាត់ដងមួយសប្តាហ៍សប្តាហ៍ហើយគាត់ព្យាយាមដល់មួយខែយើងគាត់ស៊ាំនឹងការជិះកង់នៅហ្នឹងហើយអញ្ចឹងណាបាទអញ្ចឹងយើងយល់ណាគាត់ឲ្យអានពេលហ្នឹងអញ្ចឹងគេឲ្យយើងអានឥឡូវនេះយើងចូលបន្ត B ទៀតមិនគេឲ្យអានណាបាទតើ B ឲ្យធ្វើម៉េច look at some of the things that Chinese classmate at university said ចូលកលែងមើលនៅចំណុចមួយចំនួនដែរអអ្វីមួយចំនួនដែលមិត្តរួមថ្នាក់របស់ចាន់នីនៅសាកលវិទ្យាល័យនឹងបាននិយាយgive the same meaning choosing the phrases in the book ផ្ដល់នៅគំអត្ថន័យដូចគ្នាដោយប្រើឃ្លានៅក្នុងប្រអប់នេះណាទីក្នុងប្រអប់ហើយគេឲ្យ say អត្ថន័យដូចគ្នាយើងមើល example we are always surprised that the prices are so high យើងមិនយើងតែងតែភ្ញាក់ផ្អើលថាតម្លៃនឹងគឺខ្ពស់ណាស់ពស់ណាស់ណាអឺពស់នឹងមានថ្លៃថ្លៃណាស់ចឹងហើយ we not used to the high prices យើងមិនធ្លាប់យើងមិនស្គមមិនធ្លាប់ដឹងអំពីអាតម្លៃនឹងខ្ពស់ចឹងទេណាបាទយើងប្រើឃ្លាទាំងអស់ហ្នឹងដើម្បីជាជំនួយមកណាដូចគាត់ប្រាប់ចឹងហើយបង្កើតនៅអត្ថន័យដូចគ្នាណាបាទហើយមើលនេះ am are is to be នឹង not used to បាទมันស៊ាំ used to ស៊ាំធ្លាប់យ៉ាងដែរណា am are is ចឹងដែរដូចគ្នា getting used to បាទស៊ាំនេះបាទធ្លាប់ស៊ាំហ្មងណាបាទធ្លាប់នេះស៊ាំ am are is used to ណាបាទយើងរៀនហើយអំពី used to ហើយនឹង get used to នៅមេរៀនទីប្រហែលនោះណាបាទចឹងបើអត់ច្បាស់ទេទៅមើលឡើងវិញបានណាបាទអញ្ចឹងយើងមើលលេខ1 English food is very strange and different for me. បាទអាហារអង់គ្លេសហ្នឹងគឺវាដាក់ English food មិនទេណាអាហារបាទអង់គ្លេសបានទៅតាមគេចឹងសិនណាបាទអាហារអង់គ្លេសគឺចម្លែកគឺប្លែកណាចង់និយាយថាប្លែកណាអាហារអង់គ្លេសហ្នឹងគឺនៅប្រទេសអង់គ្លេសគឺប្លែកហើយខុសពីខ្ញុំណាបាទខុសពីអាហារដែលយើងញ៉ាំយ៉ាងនិយាយចឹងណាបាទ2 I've been living away from my family for a long time ខ្ញុំso it's normal to me ណាបាទខ្ញុំរស់នៅខ្ញុំបានរស់នៅឆ្ងាយពីគ្រួសារអស់រយៈពេលជាយូរហើយណាដូច្នេះ
វាជារឿងធម្មតាពួកខ្ញុំបាទអញ្ចឹងណាលេខ3 sorry My classmate found English custom very hard to understand but she is getting better មើលដុំត្រាក់របស់ខ្ញុំបានស្វែងរកនៅទំនៀមស្វែងរកឃើញនៅទំនៀមទម្លាប់អង់គ្លេសជំនឿអង់គ្លេសហ្នឹងពិបាកយល់បាទបានស្វែងរកឃើញថាពិបាកយល់ប៉ុន្តែនាងគឺល្អភាសាជាងមុនឡើយហ្នឹងណាបាទល្អភាសា4 you are completed okay with english better now and you បាទតើជាងនិយាយថាអ្នកអូខេបាទជាងនិយាយថាជាមួយនឹងអាកាសធាតុនៅអង់គ្លេសហ្នឹងឥឡូវហ្នឹងណាបាទមែនទេបាទ you are fine we are more comfortable than before with living away from our family យើងគឺមានផាសុកភាពជាងពីមុនជាមួយនឹងការរស់នៅឆ្ងាយពីគ្រួសារ 6 It's really strange that I've to speak English all the time វាពិតជាប្លែកដែលខ្ញុំត្រូវតែនិយាយភាសាអង់គ្លេសគ្រប់ពេលណាគ្រប់ពេលលីទាំងអស់ហ្នឹងតើណាបាទអញ្ចឹងយើងបង្កើតមកឲ្យស្តៀងអត្តន័យដូចនៅក្នុងនឹងតដែរណាបាទនិយាយមួយឧទាហរណ៍មកណាបាទដោយប្រើឃ្លាទាំងអស់នេះដើម្បីជំនួយក្នុងប្រអប់ហ្នឹងតោះឥឡូវយើងហាត់ធ្វើសិនបន្ទាប់មកចាំយើង check ជាមួយគ្នាណាបាទចំណាយពេលហាត់ធ្វើបន្តិចតើ6ណាបាទតោះឥឡូវយើងមើលជាការកែតម្រូវណាហើយធ្វើហើយយើង check ពិនិត្យមើលដើម្បីនឹងសមត្ថភាពខ្លួនឯងធ្វើហ្នឹងត្រូវបានកំណត់ណាប៉ុណ្ណាអញ្ចឹងណាបាទតោះឥឡូវយើង check មើលអញ្ចឹង number 1យើងអាចទៅសេបានថា I am not used to English food នេះណាបាទ say មកឲ្យដីដូចគ្នាអត្តន័យក្នុងនឹងណាបាទ I am not used to English food បាទខ្ញុំមិនចង់និយាយថាខ្ញុំមិនស៊ាំណាមិនធ្លាប់ញ៉ាំណាបាទមិនស៊ាំនឹងអាហារមិនធ្លាប់ញ៉ាំអាហារអង់គ្លេសទេណាបាទ2 I am used to living away from my family បាទខ្ញុំធ្លាប់មកនៅឆ្ងាយពីគ្រួសាររបស់ខ្ញុំណាបាទ 3 My classmate is getting used to English custom បាទមិត្តរួមថ្នាក់របស់ខ្ញុំនឹងគឺស្មនឹងទំនៀមទម្លាប់នៅអង់គ្លេសហ្នឹងឯណាបាទ 4 You are used to English custom and you បាទអ្នកធ្លាប់នឹងអំពីទំនៀមទម្លាប់អង់គ្លេសហ្នឹងនេះអ្នកចង់ថាមែនឬណា 5We are getting used to live away from our family. បាទយើងស្វមឬក៏ធ្លាប់រស់នៅឆ្ងាយពីគ្រួសាររបស់យើង. 6 I'm not used to speaking English all the time យ៉ាងម៉េចណាខ្ញុំមិនធ្លាប់និយាយភាសាអង់គ្លេសគ្រប់ពេលនោះទេយ៉ាងនិយាយយ៉ាងណាបាទអញ្ចឹងយើងបង្កើតយ៉ាងម៉េចនេះ time all the time ណាណាណានិយាយយ៉ាងម៉េចតោះអញ្ចឹងយើងយល់ហើយប៉ុណ្ណឹងណាតទៀតលេខ4យើងមើលលេខ4គេថាម៉េច4 work in small groups discuss the questions about life in London which do you think the correct answer is write in your notebook ធ្វើការជាក្រុមតូចតូចបាទពិភាក្សាសំណួរអំពីជីវិតនៅទីក្រុង London តើអ្នកគិតថាចម្លើយមួយណាត្រឹមត្រូវណាសរសេរនៅក្នុងសៀវភៅសេរបស់អ្នកអញ្ចឹងយើងមើល number 1នេះគេថា at university you have to ឬក៏ don't have to attend class every day you can ឬក៏ can't stay at home without a good reason នៅសាកលវិទ្យាល័យអ្នកត្រូវតែឬក៏អ្នកមិនត្រូវចូលរួមថ្នាក់រាល់ថ្ងៃទេមិនត្រូវចូលរៀនថ្នាក់រាល់ថ្ងៃទេអ្នកអាចឬក៏មិនអាចស្នាក់នៅផ្ទះដោយគ្មានហេតុផលណាមួយល្អណាហេតុផលល្អមួយ2នៅអង់គ្លេសអ្នកអាចឬក៏មិនត្រូវធ្វើការជា student visa ហ្នឹងគឺនិយាយពីទិដ្ឋាការសិស្សណាទិដ្ឋាការជាសិស្សម្នាក់ទេអ្នកអាចឬក៏មិនត្រូវទទួលនៅការងារនៅសាកលវិទ្យាល័យទេលេខ3អ្នកត្រូវតែឬក៏មិនត្រូវញ៉ាំអាហារអង់គ្លេសនេះដាក់ British food ចេះត្រូវជាងនេះបាទ
đã English food nó sẽ tình đồ này mà những đã British food nó cứ hiện xong rồi từ chiếm đấy mà bộ English cứ kê sầm đại từ lừa pizza đấy mà ha chuyên tiệt ha ăn lề nó là cục về lên đấy for in the restaurant là khuôn đi than muối đó you have to được gọi don't have to leave a trip để mình thử trả trình chẳng đó đấy phải when you meet people được về chụp menu you should you got don't need to arrive on time yeah từ từ đò một đò toàn pe đấy mà pe dừng nạt chụp vậy chứ chẳng gì đẹp chứ sick in England you need to go should follow the traffic rules carefully and you should you got can wear a bicycle helmet នៅអង់គ្លេសអ្នកត្រូវតែឬក៏មិនគួរគោរពច្បាប់ចរាចរណ៍ដោយប្រុងប្រយ័ត្នទេឬក៏អ្នកគួរតែឬក៏មិនពាក់នៅមួកបាទមួកសុវត្ថិភាពជិះកង់នេះណាចឹងយើងយល់ន័យទាំងអស់ហ្នឹងហើយខ្ញុំជ្រើសរើសមើលយកមួយណាត្រូវនេះដូចរវាង have to ហើយនិង don't have to ឬមករវាង can ហើយនិង can't ចឹងទៅណាឬមួយណាត្រូវចឹងមកណាបាទអាចធ្វើណាព្រោះសិនណាហាត់អនុវត្តធ្វើសិនណាចាំ check ចម្លើយណាដើម្បីដឹងសមត្ថភាពខ្លួនឯងថាចេះធ្វើបានកម្រិតណាអញ្ចឹងណាហាត់ធ្វើសិនណាបាទបាទបន្ទាប់ពីធ្វើហើយតោះឥឡូវយើង check ចម្លើយមើលតើត្រូវបានប្រមាណភាគរយណាអញ្ចឹង number 1នេះយើងរើសយក have to បាទទីនេះរើសយក have to ណាបាទ you have to ហើយមកដល់ទីនេះគឺយើងរើសយក can ណាមិនអាចយក can ទេយក can បាទ number 2គឺយើងយក mustn't បាទយក mustn't ហើយបន្តមកទៀតគឺយើងយក can បាទណា can number 3យក don't need to ណាបាទយក don't need to ហើយ number 4គឺយក don't have to ដែរណា don't have to number 5គឺយក should number 6គឺយក need to ហើយនឹង should ណាបាទយើងយកតាមនឹងចឹងមកណាបាទអញ្ចឹងយើងបន្តទៅទៀត listening បាទនេះគឺយើងមាន listening មួយដែរគឺ listen to Chani talking to Kosal and Tim and check your answer បាទអញ្ចឹងគេឲ្យ listening ឲ្យគេឲ្យស្ដាប់ណាបាទស្ដាប់ពីរនាក់ហ្នឹងឲ្យហើយ check ចម្លើយមកតែមិនបាច់ចាំស្ដាប់ក៏បានដែរយើងរើសមកអត្ថន័យហ្នឹងយើងរៀនយល់ហើយមិនអញ្ចឹងណាឬក៏ចង់ស្ដាប់បាទឥឡូវនេះអញ្ចឹងគូ play ស្ដាប់តិចណាបាទយើង play audio ស្ដាប់តិចតើដើម្បី check អាហ្នឹងទៅណាបាទតោះឥឡូវយើងមើលចាំតិចបាទតោះអញ្ចឹងយើង play មកបងពៀបណា play ស្ដាប់ហើយ check មើលណាបាទPart B, Activity 4B. Bah, 4B, né? Listen to Jani talking to Kusal and Tim and check your answers. Check your answer. Bah, cái tay tu sạp, né? Oh, hi, Jani. Nice to hear from you. Tim's here with me, so we can all talk. Hey, Jani. How are things going over there in London? Are you enjoying it? Hi, nice to talk to you both.គេរីករាយនិយាយជាមួយអ្នកអញ្ចឹងទៅណាបាទ Yes, it's all good. It was a bit strange at first and I had some culture shock, but I'm getting used to វាមានគាត់អីគាត់ have some culture shock ណាទៅ life here now and enjoying it. Oh, that's good to hear. What is ណាតែល្អណាដែលឮបែបហ្នឹង Is it like studying in England? What you សួរថាតើអ្នកចិត្តរៀនអីគេនៅអង់គ្លេសហ្នឹងណា England?Oh, fine. Now that I'm used to things, I took a day off last week. I used to sing the year, took off day, nung mean ha, chup somra, last week, sapra mun. And found out that you have to attend class every day. Kot chou rian nak roa thang ngai. You can't stay at home without a good reason. Nak
នៅផ្ទះដោយហេតុផលអីចឹងដែរណា They are stricter here than in Cambodia about that. Yeah, that's true, but it's a good thing. It's better. ណាវាគឺជាអ្វីដែលល្អ Not to miss class. True. កុំនិថ្នាក់ច្រើនពេកចឹងណា I'm fine with it. I just didn't know.Also, I wanted to get a part-time job to practice ការងារក្រៅម៉ោងណា English and earn some ការងារក្រៅម៉ោងគាត់គឺអីអនុវត្តភាសាអង់គ្លេសអញ្ចឹងណា Money. But in England, you mustn't work on a student visa. However, you can work at the ការជាលក្ខណៈនិស្សិតដែលមានទិដ្ឋាការអញ្ចឹងណាណា University and they have some part-time jobs. So អញ្ចឹងនៅសាកលវិទ្យាល័យមានការងារក្រៅម៉ោងណា I'm going to find out about that.That sounds like a good idea. ថាសំមើស្ដាប់ទៅដូចជាគំនិតល្អណាមក What about the food? Is it very different to the food here? និយាយពីអាហារណាតើវាខុសគ្នាពីអាហារទីនេះណា It is different and I don't like everything. ក៏ថាខុសគ្នាគាត់អត់ចូលចិត្តអាអីទាំងអស់ហ្នឹងទេ But some of it's really nice. You don't need to eat British food all the time. ក៏ថាដែលរីករាយដែលយើងមិនបាច់មិនត្រូវការញ៉ាំអាហារទាំងអស់ហ្នឹងថ្ងៃទេ There's food from all over the world in London, so there are many new things to try. ក៏ថាមានអីផ្សេងៗច្រើនទៀតតែត្រូវសាកល្បងណា Tim, should I leave a tip when I eat out in England? Well, you don't have to leave a tip.ក៏ថា leave a trip ណាក៏ថាអ្នកមិនត្រូវចាក់ leave a trip ទេ especially at lunch time but it's polite ពិសេសនោះគឺម៉ោងញ៉ាំបាយពេលថ្ងៃត្រង់ណា lunch time ហ្នឹង right and many people do it it's up to you really if you eat in the evening it's more common oh yes and ថាចាក់ចេញទៅពេលល្ងាចគឺចេញទៅពេលល្ងាចគឺវាធម្មតាអញ្ចឹងណា I have another questionI'm going to an English person's house for dinner next week. Can you give me any advice about what to do? តើអ្នកអាចផ្ដល់ដំបូន្មានខ្លះទេឲ្យខ្ញុំនៅអ្វីទៅធ្វើ? Well, when you meet people in England, you should arrive on time. A few minutes is ចំណុចពេលដែលយើងណាត់ជួបណាផ្សេងទៀតនៅអង់គ្លេសហ្នឹងយើងត្រូវដល់មុនពេលណាឲ្យទាន់ពេលណា Okay, butIt's rude to be more than about 15 minutes late. Oh, and if someone cooks for you, you must say something nice about ណាបើសិនបើអ្នកណាយើងត្រូវតន់ពេលមុន15នាទីអញ្ចឹងណាបាទហើយបើសិនបើអ្នកណាចំណហាយអ្នកហ្នឹងគេថាយើងត្រូវលើកទឹកចិត្តនិយាយគេថាសូមណាយយើងទៅណាបាទមិនអស់គេទេអញ្ចឹងនិយាយអញ្ចឹងណា The food. Say that it's really good.និយាយថាវាគឺ really good វាគឺល្អណាស់Even if you don't like it. Somebody that bơ kê mần chô chất ko jeung trâu nhai dae na tha mần lo dae jeung nhai tha lo jeung tae na lek chất. What about riding a bicycle in London? How? Ke su nhai ampi ka chi kong na London veng. Are you finding that the roads are much bigger and busier than here, aren't they? Swai yo khoe jeung mịch, phleu nung ke chreun thom chieng ni ko jeung mịch, na? Yes, and here they drive on the left, of course. Kot phrap hay kot sak bong.ជិះយាមជិះយាមជិះនៅខាងឆ្វេងដៃណាបាទ And you need to follow the traffic rules. ត្រូវគោរពតាមនៅច្បាប់ចរាចរណ៍ណា Carefully. People get angry and it's easy to have an accident if you don't. មនុស្សជិះច្រើនហ្នឹងគឺខឹងណាមានគ្រោះថ្នាក់មានអីយ៉ាងទៅ And you should wear a helmet to cycle. ទៀតត្រូវពាក់មួកសុវត្ថិភាពណាពេលជិះកង់ហ្នឹង Helmet bicycle ហ្នឹង It isn't a law but it's much safer because the traffic is faster here.វាមិនមែនជាច្បាប់ណាណាទេប៉ុន្តែយើងត្រូវសារសុវត្ថិភាពខ្លួនឯងណា It sounds like you're settling in very well in England, Jenny. I think you're adapting to life in ក៏គិតថាអ្នកនឹងសម្របខ្លួននៅរស់នៅអង់គ្លេសនឹងបានហើយ England very quickly. យ៉ាងលឿន Have you been feeling homesick? I mean, គឺសួរថាមានអារម្មណ៍ថានឹកផ្ទះអីទេ No, not really. ថាអត់ទេមិននឹកណាស់ណាទេណាI feel a little disorientated sometimes. មានអារម្មណ៍តិចតួចណាមានអារម្មណ៍តិចតួច When I don't know how to do things and of course I miss my country and my គាត់នឹកប្រទេសវិញនឹកប្រទេសរបស់គាត់ Family and friends. But it's exciting to be in a new country. នឹកតិចតួចណាបាទគាត់រីករាយនៅថ្មីនៅ London ហ្នឹងរីករាយរំភើបចិត្ត True. And I'll be back in Cambodia next year. That's គាត់នឹងត្រឡប់មកកម្ពុជាវិញនៅ
next year, ឆ្នាំក្រោយណា Right, Jenny. Listen, sorry, Jenny, but we have to go out now. We are playing. តាំងទោះទៅទៅក្រៅហើយឥឡូវហ្នឹងណា Football this afternoon. Call again soon. I will. Tell mom and dad I'll call them soon. Bye. Bye, bye Jenny. តាមណាបាទអញ្ចឹងយើងស្ដាប់បានណាយើងរៀនស្ដាប់ទៅនឹងគូគាត់ឲ្យ check ស្ដាប់ទៅនឹងតិចទៅណាបាទអញ្ចឹងយើងចប់ទៅនឹងយើងចូលបន្តទៀតណា Unit 28 Part B អញ្ចឹងយើងយល់ហើយយើងតទៀតមកលេខ5ណា Number 5 Look at the picture ចូលផលិតមើលរូបភាព What do they show about British culture តើពួកវាបង្ហាញអំពីបង្ហាញអ្វីអំពីវប្បធម៌នៅអង់គ្លេសហ្នឹងណាបាទ Are they similar or different in Cambodia? តើពួកវាស្រដៀងគ្នាឬក៏ខុសគ្នានៅនៅប្រទេសកម្ពុជាឬទេ? Talk in small group បាទជជែកជាភាសាជាក្រុមតូចៗបាទយើងមើលរូបភាពនេះឃើញទេខុសគ្នាមិននេះនៅវប្បធម៌នៅប្រទេសបាទគឺបែបហ្នឹងមានច្រើននេះនឹងទៀតនេះគ្រាន់តែគេឲ្យយើងភាសាតែ4ហ្នឹងឯងណាបាទអញ្ចឹងភាសាឆ្លើយមើលតើយ៉ាងម៉េចបាទអញ្ចឹងបន្ទាប់ពីភាសាហើយឥឡូវយើង check មើលទាំងអស់គ្នាមកណាបាទអញ្ចឹងរូបភាពទី1នេះថា at you at university you have to attend class every day នៅសាកលវិទ្យាល័យអ្នកត្រូវទៅចូលរៀនរាល់ថ្ងៃមែនណាបាទand you can't stay at home នេះមិនអាចស្នាក់នៅផ្ទះបានទេណាបាទហើយទី2 when you meet people you should arrive on time នៅពេលដែលអ្នកណាត់ជួបអ្នកណាម្នាក់ណាត់ជួបមនុស្សអីចឹងទៅអ្នកផ្សេងហ្នឹងអ្នកត្រូវតែអ្នកគួរតែមកដល់ឲ្យទាន់ពេលណាអ្នកទៅដល់ឲ្យទាន់ពេលនៅទៀងម៉ោងមើលមុនអញ្ចឹងណាដូចមិញគេនិយាយហ្នឹងមុន5នាទីអីចឹងទៅណាបាទយើងនំស្រីយើងមើលរូបភាពទី3នេះយើងអាចថា you need to follow the traffic rules ណាជិះកង់ជិះកង់នេះជិះនៅឆ្វេងណាបាទអ្នកត្រូវតែគ្រប់ច្បាប់ចរាចរណ៍បាទ carefully and you should wear a bicycle helmet អ្នកគួរតែពាក់មួកសុវត្ថិភាពឃើញណានេះអត់ពាក់អញ្ចឹងណា for រូបភាពទី4ថា you don't needto eat British food all the time យើងមិនតម្រូវចាំបាច់ថាតែញ៉ាំអាហារនឹងរាល់ថ្ងៃទេ in a restaurant you don't have to leave a tip បាទនៅភោជនីយដ្ឋានយើងមិនបាច់ចាំធ្វើដំណើរទៅណាអីចឹងទៅទេនៅភោជនីយដ្ឋានមានអាហារច្រើនភេទចឹងទៅចង់និយាយចឹងណាណាមិនដូចនៅយើងចឹងនៅយើងមានអាហារខ្មែរយើងញ៉ាំចឹងទៅតែនៅតាមភោជនីយដ្ឋានបរទេសអីផ្សេងៗគេមានអាហារសម្រាប់បោះគេអាហារចិនអាហារអ៊ីតាលីកូរ៉េចឹងទៅគេញ៉ាំប្រភេទចឹងទៅណាចឹងយើងយល់ហើយយើងតទៀតលេខ6នាមសិង្ហគេថាម៉េច read the message from your friend and write a reply in your notebook ចូលអាននៅសារពីមិត្តភ័ក្តិរបស់អ្នកហើយសរសេរការឆ្លើយតបមួយនៅក្នុងសៀវភៅសេរបស់អ្នកចឹងអានសារនេះមិត្តភ័ក្តិយើងផ្ញើឲ្យណាតបមកយើងទៅសេដាក់ក្នុងភៅសេយើងហើយឆ្លើយតបទៅគាត់ចឹងណាហើយផ្ញើទៅហេថា hey guess what's happened ស្មានមើលតើអីកើតឡើង I'm going to study in London for a few months បាទខ្ញុំនឹងទៅសិក្សានៅទីក្រុង London 2-3 ខែណា a few months ហ្នឹង 2-3 ខែហ្នឹងទៅ I'm excited but also a bit nervous ខ្ញុំរំភើបប៉ុន្តែខ្ញុំមានអារម្មណ៍ទះសាតិចតួចបាទ nervous ហ្នឹងណាបាទ I don't know how I will feel when I get there or what I should do to settle in ខ្ញុំមិនដឹងអំពីរបៀបដែលខ្ញុំមិនដឹងថាខ្ញុំមានអារម្មណ៍បែបណាទេនៅពេលដែលខ្ញុំទៅដល់ទីនោះណាហើយអ្វីដែលខ្ញុំគួរធ្វើតែដើម្បីសម្របខ្លួនទៅនោះអញ្ចឹងណាបាទ I don't even know anything about living and studying in England have ខ្ញុំមិនសំបីតែខ្ញុំមិនដឹងនៅអ្វីខ្ញុំមិនដឹងនៅអ្វីណាមួយដែលអំពីការរស់នៅនិងការសិក្សានៅអង់គ្លេសទេជួយប្រាប់ផងណាបាទ
ជួយផងអញ្ចឹងណាជំនួយអញ្ចឹងយើងហាត់ធ្វើមកស្រៀងគេនឹងមកហើយសេដែរឆ្លើយតបទៅមិត្តភក្តិទៅណាបាទរៀនហាត់សរសេរសារផ្ញើសារអញ្ចឹងណាធម្មតាយើងប្រើប្រព័ន្ធ digital internet រាល់ថ្ងៃទៅចេះសរសេរសារអញ្ចឹងណាមិនដាច់ដូចខ្លះពាក្យច្រើនដែរទៅសរសេរបានត្រឹមត្រូវទេចេះតែផ្ញើសេផ្ញើអញ្ចឹងទៅណាបាទអញ្ចឹងមេរៀននេះគឺយើងចប់ហើយមានតែប៉ុណ្្នឹងទេណាបាទហើយយើង check មើលការយល់របស់យើងតើយល់ចេះបានអត់ក៏ចេះអូខេយើងអាចចេះមេរៀនហ្នឹងហើយទី1 describe differences between life in London and in Cambodia គេឲ្យពីពណ៌នេះអំពីភាពខុសគ្នារវាងជីវិតឬក៏ការរស់នៅទីក្រុង London ហើយនិងនៅកម្ពុជាណាបាទទី2 compare studying in the UK and in Cambodia ហើយប្រៀបធៀបការរស់នៅនៅអង់គ្លេសហ្នឹងនិងការរស់នៅនៅកម្ពុជាណាបាទការសិក្សា sorry នេះការសិក្សានៅប្រទេសអង់គ្លេសនិងការសិក្សានៅកម្ពុជាtalk about feeling when you move to a new country និយាយអំពីអារម្មណ៍នៅពេលដែលអ្នកផ្លាស់ទីទៅប្រទេសថ្មីមួយហ្នឹងណាបាទ explain cultural rule បាទពន្យល់អំពីច្បាប់របស់ឬក៏តួនាទីនៃវប្បធម៌ណាបាទអញ្ចឹង check ទៅប៉ុណ្្នឹងទៅដឹងហើយមើលចំណុចណាដែលយើងអត់ចេះយើងត្រូវទៅពិនិត្យមើលឡើងវិញណាបាទអញ្ចឹងមេរៀននេះចប់ប៉ុណ្ណេះយើងជួបគ្នានៅមេរៀនក្រោយទៀតណាគឺ unit 29 choosing the right job បាទនិយាយពីការជ្រើសរើសនៅមុខរបរដែលត្រឹមត្រូវអញ្ចឹងតើយើងទៅជ្រើសរើសយ៉ាងម៉េចយើងមានវិធីដើម្បីរើសអញ្ចឹងធម្មតាទេយើងចប់នៅថ្នាក់ទី12ហើយយើងត្រូវស្វែងរកការងារឲ្យធ្វើខ្លះខ្លះណាដើម្បីការសិក្សាយើងអញ្ចឹងទៅណាបាទដើម្បីជាភាពងាយស្រួលក្នុងការរនៅរបស់យើងណាការសិក្សារបស់យើងជាជំនួយណាកុំពឹងផ្អែកទៅលើឪពុកម្ដាយចឹងពេកអញ្ចឹងនៅពេលដែលយើងទៅនឹងយើងអាចរកការងារធ្វើនៅពេលយើងរកការងារធ្វើយើងបានប្រាក់ខែចឹងយើងចាយខ្លួនឯងឲ្យបានអត់បាច់ចាំបាច់ពឹងឪពុកម្ដាយអីចឹងទៅណាមកមេរៀននេះល្អដែរសំខាន់ណាបាទអញ្ចឹងតែប៉ុណ្្នឹងឲ្យយើងអាចជួបគ្នានៅមេរៀនក្រោយនៅវីដេអូក្រោយទៀតណាបាទអូខេអរគុណ Goodbye